បាទជំរាបសួរសុផាតជំរាបសួរបាទបែកភាពដែលត្រៀមប្រកួតបែបម៉ាស់ហ្វៃបាទបែបម៉ាស់ហ្វៃត្រូវសុផាតល្អទាត់ល្អម៉ាត់បាទតាំងពីឈ្នះការប្រកួតព្រោះដៃគូសឡប់នៅថៃមកដែរបានប្រកួតទៀតទេអត់ដែរហងចាំបានអាទិត្យហ្នឹងបាទវាយបែបម៉ាស់ហ្វៃធ្លាប់ចូលលេងម្ដងដែរបាន2ដងដែរបងបាទលទ្ធផលមិនដែរចាញ់មួយស្មើមួយបាទមានការត្រៀមខ្លួនបានយ៉ាងល្អយ៉ាងណាដែរសម្រាប់ការប្រកួតម៉ាស់ហ្វៃសានេះខ្ញុំត្រៀមខ្លួនល្អព្រោះណាមួយយើងខានវាយយូរប៉ុន្តែខ្ញុំហាត់រហូតមកអត់ដែរខានទេចំពោះដៃគូយើងមានស្គាល់គាត់ទេអត់ដែរហ្មងណាមួយអត់ដែរគឺគាត់វាយតែដឹងដៃគូនឹងវាយរបៀបហិចមិនបាទដឹងតែដឹងណាឡើងនឹងវាយហ្មងបាទយល់យ៉ាងណាដែរចំពោះការប្រកួតមកទឹក9នាទីពិបាកសនុកអីមិនដែរសុផាតខ្ញុំបើខ្ញុំធ្លាប់វាយខ្ញុំគិតថាអត់សូវពិបាកម៉ានទេបងគូសំដែរបាទសម្រាប់ការប្រកួតនេះមានស្គាល់រូបមុនច្បាស់ហើយនិយាយរួមទៅ50 50ហ្មងបាទបាទលទ្ធផលមានដឹងទេលទ្ធផលធ្វើមិនបានឈ្នះតើយើងឌូកែគូគូដែរសឡប់ហ្មងបានឈ្នះចុះសុផាតចង់បានលទ្ធផលយ៉ាងណាដែរថ្ងៃស្អែកខ្ញុំចង់បានឌូគាត់ឲ្យសឡប់បាទអូខេបានជ័យជំនះហ្មងបាទមានស្នៀតអីធៀមឌូដែរគូដើម្បីយកទៅប្រាក់បន្ថែមពីម៉ាហ្វៃមានណាបងមានបាទអាចប្រាប់ប្រិយមិត្តបានទេអត់ហ៊ានໃຫយទេចាំឡើងដល់លើរេងហ្នឹងបាទប្រាក់ដល់បុកដល់បុកយកប្រាក់លៀនណាបាទដល់វាយកឡើងទៅអូខេមានអីនិយាយទៅកាន់បងប្អូនយើងសម្ផានសម្រាប់ការប្រកួតខ្ញុំសូមអរគុណដល់បងប្អូនដែលគ្រប់ត្រសៃកលាទាំងអស់សូមជួយគ្រប់ត្រសៃកលាបានកាន់តែច្រើនបង